ផ្ទាំងចម្រៀងថ្មដ៏ស្អាតពីលើអាចបិទបាំងអាចជ្រកពួនការពារភ្លៀងបានខ្លះដែរអឺថ្មលយមកប្រហែលជាខ្ទង់ដល់1ម៉ែត្រ1ម៉ែត្រកន្លះស្អាតតាបាទអូស្អាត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 តែប្រវែងនេះហើយจะបានខ្ទង់ជិត10ម៉ែត្រដែរបាទឆ្លងផុតហើយដូចកន្លែងគេរៀបចំស្អាតដូចកន្លែងតែជាធ្លាប់គេធ្លាប់ដាប់យកថ្មយកទៅប្រើធ្វើអីមិនដឹងនេះឃើញស្អាតចឹងជ្រុងស្មើស្អាតចឹងកម្ពស់ប្រហែលជាបើយើងឈរលើអាខឿនទៅនៅថ្មខាងស្ដាមនេះលូកឡើងទៅលើប្រហែលជាខ្ទង់អាចតែ2ម៉ែត្រកន្លះបាទហើយចម្ងាយប្រវែងដើរជាងចូលនោះប្រហែលជិត10ម៉ែត្រដែរអស្ចារ្យមែនអស្ចារ្យមែនឥឡូវដល់កន្លែងស្អាតលើទៀតហើយនេះ។